មេធំ IMF បានព្រមានធ្ងន់ធ្ងរកាលពីថ្ងៃច័ន្ទថា សង្គ្រាមមជ្ឈិមបូព៌ានឹងធ្វើឲ្យអតិផរណាហក់ឡើងខ្ពស់និងកំណើនសេដ្ឋកិច្ចពិភពលោកដើរយឺនមុនពេលក្រុមស្ថាប័នផ្ដល់ប្រាក់កម្ចីសកលព្យាករណ៍អំពីសេដ្ឋកិច្ចពិភពលោកនៅសប្តាហ៍ក្រោយបើតាម AFP សង្គ្រាមមជ្ឈិមបូព៌ាបានបង្កការរំខានដ៏អាក្រក់បំផុតមិនធ្លាប់មានសម្រាប់ការផ្គត់ផ្គង់ថាមពលសកលដោយការផលិតប្រេងរាប់លានបារ៉េលបានជាប់គាំងដោយសារតែអ៊ីរ៉ង់បិទខ្ទប់ច្រកសមុទ្រហូមូសដែលជាសរសៃឈាមដ៏សំខាន់សម្រាប់ការដឹកជញ្ជូនប្រេងនិងឧស្ម័ន1ភាគ5របស់ពិភពលោកជាមួយគ្នានេះប្រធានមូលនិធិរូបិយវត្ថុអន្តរជាតិលោកស្រីគ្រីស្តាលីណាចជីវ៉ានិយាយថាទោះបីជាចំនួនត្រូវបានដោះស្រាយយ៉ាងឆាប់រហ័សក៏ដោយក៏ IMF ត្រូវតែកាត់បន្ថយការព្យាករណ៍របស់ខ្លួនសម្រាប់កំណើនសេដ្ឋកិច្ចសកល និងបង្កើនទស្សនវិស័យរបស់ខ្លួនសម្រាប់អតិផរណាយោងតាមការលើកឡើងរបស់លោកស្រីចកជីវ៉ាបើគ្មានសង្គ្រាមទេមូលនិធិ IMF រំពឹងថាការព្យាករណ៍ពីកំណើនសេដ្ឋកិច្ចពិភពលោកនឹងមានចំនួន3.3%ក្នុងឆ្នាំ2026នេះនិង3.2%ក្នុងឆ្នាំ2027ខណៈដែលសេដ្ឋកិច្ចសកលបន្តងើបឡើងវិញបន្ទាប់ពីជំងឺរាតត្បាតសកល COVID-19 បើតាម Japan Times មូលនិធិ IMF ត្រូវគេរំពឹងថានឹងចេញផ្សាយសេណារីយ៉ូជាច្រើននៅក្នុងទស្សនវិស័យសេដ្ឋកិច្ចពិភពលោកនាពេលខាងមុខនៅថ្ងៃទី14ខែមេសាខាងមុខទស្សនវិស័យនេះបានបង្ហាញពីលទ្ធភាពនៃការធ្លាក់ចុះកំណើនសេដ្ឋកិច្ចពិភពលោកដោយលើកឡើងពីផលប៉ះពាល់នៃសង្គ្រាមអាមេរិកនិងអ៊ីរ៉ង់និងលក្ខខណ្ឌហិរញ្ញវត្ថុកាន់តែយ៉ាប់យ៉ឺនបើតាមកម្មវិធីស្បៀងអាហារពិភពលោកមនុស្សរាប់លាននាក់នឹងប្រឈមមុខនៅភាពស្រេកឃ្លានធ្ងន់ធ្ងរប្រសិនបើសង្គ្រាមនេះនៅតែបន្តអូសបន្លាយរហូតដល់ខែមិថុនាខាងមុខ។